ថ្ងៃហ្នឹងមកប្រាប់បងប្អូនបន្តិចណចាព្រោះមានបងប្អូនសួរច្រើនមែនទែនបងកន្លែងបងព្យាបាលឲ្យគេខ្លះចាអញ្ចឹងថ្ងៃហ្នឹងមកធ្វើវីដេអូប្រាប់បងប្អូនតិចណចាឲ្យបងប្អូនមើលតាមហ្នឹងទៅគឺដឹងហើយចាតែខាងខ្ញុំមណ្ឌលត្រីក្រហមគឺមានសេវាកម្មព្យាបាលឲ្យគេខ្លះចាអញ្ចឹងនៅខាងខ្ញុំមណ្ឌលត្រីក្រហមគឺគេមានសេវាកម្មព្យាបាលរោគបញ្ហាមុខមុនគ្រប់ប្រភេទទាំងអស់ចាមិនថាបងប្អូនមានបញ្ហាមុនបែបណាទេចាមិនថាមុនតូចឬមុនធំម្លាក់ស៊ីមុខប្រហោងខ្មោចមុនកប់មុនខ្ទុះចាមិនថាមុខជួមឬក៏អាចរយចាមុនដបូកមុនប្រភេទណាក៏ព្យាបាលដែរបងប្អូនអរគ្នាចាអញ្ចឹងបងប្អូនចង់ព្យាបាលចង់ញិចមុនឲ្យបានស្អាតត្រូវស្តង់ដាចាកន្លែងមានគុណភាពចាបងប្អូនអាចអញ្ជើញមកព្យាបាលមកញិចមុននៅខាងជិបលោត្រីហមបានចាហើយសម្រាប់ការព្យាបាលបងប្អូនអរគ្នាគឺធូរថ្លៃបំផុតបងប្អូនមានចាប់តាពី15ឡើងទៅក៏អាចព្យាបាលបានដែរបងប្អូនអរគ្នាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មិនថានៅទីចិត្តទីឆ្ងាយបងប្អូននៅដល់ណាក៏ដោយព្រោះទីតាំងនៅខាងជិបដូត្រីក្រហមយើងគឺមានគ្រប់ខេត្តគ្រប់កន្លែងទាំងអស់មិនថាបងប្អូននៅកន្លែងណាក៏ដោយចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ព្យាបាលឬក៏បងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់អីណាបងប្អូនអរគ្នាចាអញ្ចឹងបងប្អូនអាចទាក់ទងមកតាមលេខទូរស័ព្ទឬក៏ page Facebook ខាងក្រោមនេះបានណាចា។